បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានឈុតម៉ាស៊ីន Xeon មួយបាទគឺស្រស់ស្អាតមែនតើភ្លើង ARGB មួយឈុតនេះហើយ case នេះគឺ page case កញ្ចក់ស្អាតអូខេឥឡូវចាប់ផ្ដើមគឺខ្ញុំប្រើជាមួយនឹង motherboard X99 ប្រើ support ជាមួយនឹង M2 ហើយ RAM DDR4 ចំនួន4ដើមបាទហើយគេសម្រាប់ CPU គឺខ្ញុំប្រើ Intel Xeon E5 2680 V4 2.4 GHz ទំហំវា14 core និង28 thread ហើយសម្រាប់ M2 គឺខ្ញុំប្រើ Brenda Hua C900 512G ហើយសម្រាប់ RAM គឺខ្ញុំប្រើ RAM Samsung 16G ពីរដើមឈុតនេះ 32G បាទអញ្ចឹង RAM យើងដាក់ខាងណាក៏បានដែរដាក់មកចុចមកប៉ុបហើយសម្រាប់ CPU cooler គឺខ្ញុំប្រើ Metafish ZX 1400បាទគឺភ្លើង ARGB វាស្អាតមែនតើបាទហើយសម្រាប់thermal paste គឺខ្ញុំប្រើ brand Covos លេខ KT 805នេះវាខាប់ល្អដាក់ជាមួយ CPU Xeon ទៅវាត្រូវរក្សាកម្ដៅ CPU បានល្អអញ្ចឹងនេះខ្ញុំដាក់ cooler ចូលមកហើយយើងចាប់ខ្ចៅវាមកសម្រាប់ចាប់ cooler យើងចាប់មួម្ដងបន្តិចម្ដងតិចទៅកុំឲ្យវាកែកគ្នាជាមួយ board អញ្ចឹងណាអូខេហើយយើងបកថងវាអូស្អាតមែនតើ cooler នេះហើយសម្រាប់ power supply គឺខ្ញុំប្រើ Segotab AN 550W ស៊េរី80 Plus បាទហើយសម្រាប់ case គឺខ្ញុំប្រើ page case កញ្ចក់នេះ brand Sumta 240 mm ហ្នឹង support ជាមួយបើយើងដាក់ liquid cooler support ជាមួយ240ហ្នឹងបាទនេះដង្ហាលបឺតខ្យល់ត្រជាក់ចូល2គ្រាប់បាទនេះបឺតចូលដង្ហាលនេះមិនផ្លុំចេញទេហើយនឹងបឺតកម្ដៅចេញចំនួន3បាទបតចូលហើយសម្រាប់ឈុតនេះដែរគឺប្រើជាមួយនឹង hard disk Seagate មួយតេបន្ថែមដែរហើយសម្រាប់ graphic card គឺខ្ញុំប្រើGigabyte RX 588G សម្រាប់ឈុតនេះដែរបាទនេះគឺ graphic card មួយទឹកទេតែនៅស្អាតបាទបងប្អូនចង់បានក៏មានដែរអាច inbox មកបាទឥឡូវគឺឈុតម៉ាស៊ីនយើងបានរៀបចំរួចរាល់ហើយបាទគឺស្រស់ស្អាតមែនតើជាមួយនឹងភ្លើង ARGB មួយ set បាទចំនួន5គ្រាប់បាទនេះបាទមួយជ្រុងនេះក៏បានដែរមកពីលើនេះបាទស្អាតឈុតនេះហើយសម្រាប់ spec ឈុតនេះដែរជាមួយនឹង CPU E5 2680 V4 2.4 2.5 GHz RAM 32G M2 SD 500G ហើយ hard disk ធម្មតាមកទេបាទហើយ power supply 550W ហើយជាមួយនឹង graphic card Gigabyte RX 888G បាទអូខេបងប្អូនចង់បាននេះអាចត្រៀមតំណងណាវ៉ាវមែនតើបាទពីណាជ្រុងណាក៏ស្អាតដែរជ្រុងនេះបាទ ARGB មានទាំងខាងបាទគឺជាមានគ្រប់ពណ៌ស្អាតអូខេអរគុណបងប្អូនមានដំណើរការរៀបចំអីអាចติดต่อមកបានបាទ